បាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់គ្នាថ្ងៃនេះក៏មកបង្ហាញពីការបងប្អូនដែលតែងរកលុយនៅតាមបណ្ដាញ YouTube ឬបណ្ដាញសង្គម Facebook TikTok ជាដើមអញ្ចឹងហើយបងប្អូនទាំងអស់គ្នាហ្នឹងហើយបច្ចុប្បន្ននេះណាបច្ចុប្បន្ននេះមានបងប្អូនជាច្រើនគាត់ស្ទាក់ស្ទើរនៅលើ YouTube បាទដោយសារតែគាត់មិនសូវចេះអភិវឌ្ឍនៅក្នុង YouTube អញ្ចឹងហើយបងប្អូនខ្លះគាត់ចោលទៅគាត់គិតចោលទៅគាត់អត់លេងអញ្ចឹងណាបើគាត់លេងបច្ចុប្បន្ននេះគឺលេងតែ Facebook បងប្អូនហ្នឹងហើយដូចជា Facebook page Facebook profile ធម្មតាបងប្អូនដែលនៅថៃគាត់អាចលេង account Facebook profile បាទ profile អាចរកលុយបាននៅក្រៅប្រទេសបើសិនឲ្យយកទៅលេងនៅប្រទេសខ្មែរនិងកម្ពុជាយើងលេងអត់បានទេបងប្អូនដោយសារតែយើងមិនមែន support ប្រទេសយើងមិនទាន់ support ឲ្យរកលុយទេបាទហ្នឹងហើយបើថា YouTube support ទាំងអស់បាទហ្នឹងហើយប្រទេសខ្មែរក៏អាចរកលុយបានដែរតែបច្ចុប្បន្ននេះបងប្អូនគាត់មិនអាចប្រវត្តិទៅលើ YouTube ប៉ុន្មានទេដោយសារតែ YouTube រញ៉េរញ៉ៃពេកបងប្អូនណាពិបាកនឹងការធ្វើវីដេអូពិបាកនឹងមើលការដាក់វីដេអូទៅវាផ្ទុះមិនផ្ទុះអញ្ចឹងបងប្អូនណាហ្នឹងហើយក្រណាស់បាទហ្នឹងហើយក្រផ្ទុះហើយក៏ Facebook យើងរកលុយបានតែការ update របស់ Facebook វាមានបន្ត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 ទៀតអញ្ចឹងបងប្អូនណាហ្នឹងហើយព្រោះអី Facebook ឥឡូវ update ច្រើនណាស់ហើយបងប្អូនឥឡូវរកលុយនៅតាមសង្គម Facebook ក៏រាដែរបាទរាដែរព្រោះអីបានថោកបាទហ្នឹងបានតម្លៃថោកបាទបានតម្លៃថោកព្រោះអីគុណភាពទៅលើ YouTube និង Facebook ខ្ញុំថា YouTube ដូចជាប៉កែជាងបាទ YouTube ហ៎ YouTube ទោះបីមកយូរតិចក៏បានលុយរៀងច្រើនដែរបាទហ្នឹងហើយបានលុយច្រើនតែទៅលើ Facebook វិញមកយូរ 20K មិនដឹងរកសេនឯណាបានទេបាទសំបីតាមវិសេនក៏មិនបានដែរបើខ្ញុំជួបផ្ទាល់ព្រោះអីខ្ញុំ page 2តែ tool ត្រេអយមួយតែអត់បានព្រោះអីយើងបានថោកអញ្ចឹងបងប្អូនហ្នឹងហើយអញ្ចឹងហើយបងប្អូនខ្លះក៏រៀននឹង Facebook គាត់ចង់ចូលទៅធ្វើ YouTube វិញតែ YouTube ពិបាករញ៉េរញ៉ៃច្រើនហ្នឹងអញ្ចឹងហើយឧបសគ្គទាំងពីរហ្នឹងហើយធ្វើឲ្យបងប្អូនរាឲ្យបងប្អូនមានអារម្មណ៍មួយថាដើរចេញពីនិស័យ MMO ហ្នឹងហើយគឺជានិស័យ YouTube ជាដើមអញ្ចឹងបងប្អូនណាហ្នឹងហើយអញ្ចឹងហើយសូមឲ្យបងប្អូនទាំងអស់គ្នាអភិវឌ្ឍហ្នឹងណារៀនអភិវឌ្ឍរៀនមើលគេរៀនមើលគ្រូបាទដែលគេបង្ហាញនៅក្នុង YouTube អញ្ចឹងហើយបងប្អូនរៀនមើលគេបាទរៀនមើលគេឲ្យច្បាស់លាស់ណាហ្នឹងហើយបើបងប្អូនស្រឡាញ់ខាងនិស័យធ្វើអញ្ចឹងខាងនិស័យធ្វើ YouTube ដូចជា Facebook អញ្ចឹងបងប្អូនណាហ្នឹងហើយរៀនមើលគេហ្នឹងហើយពេលណាបងប្អូនរៀនមើលលោកគ្រូលោកគ្រូដែលគាត់បង្ហាញនៅតាមបណ្ដាញសង្គមចេះហើយបងប្អូនអាចប្រវត្តិខ្លួនឯងហើយបងប្អូនអាចធ្វើបានហើយបាទហ្នឹងហើយអញ្ចឹងបងប្អូនណាហ្នឹងអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណេះឯងបងប្អូនណាហ្នឹងហើយចាំជួបគ្នានៅក្នុងវីដេអូក្រោយសូមអរគុណជម្រាបលា។